គូអក្សរសាស្ត្រណាដួងសូរីដាមិនជប់លៀងថ្ងៃកំណើតថំដំស៊ូធ្វើរឿងរំភើបនេះឲ្យតម្លាយជូនពិការចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយានានូសូមទស្សនាបន្តជាមួយនឹងខ្ញុំមហាត់ជនមួយចំនួនប្រកាសជាធ្លាប់បានដឹងមកហើយពីភីបរូនើយ៉ាសាម៉ាញ់របស់តារាស្រីដួងសូរីដាដែលរៀងរាល់ឆ្នាំក្នុងថ្ងៃខួបកំណើតនាងហាក់មិនដែររៀបចំកម្មវិធីថំដំនោះឡើយ ក៏គឺមានតើការជប់ជុំក្រុមគ ուս ានឹងអ្នកសាសនាតែបណ្ណោះនៅឆ្នាំ2021នេះក៏ដូចឆ្នាំមុនតារាស្រីនាងច្បងដូនសូរីដាក៏បានបានរៀបចំកម្មវិធីគូកំណើដោយសពមួយដងដោយនាងបានបានងាយទៅធ្វើការសប្បុរសធម៌នឹងសង្គមមួយចំនួនដោយឆ្នាំនេះតារាស្រីខាងលើបានធ្វើរឺវិយ៉ាងជូនដល់ជនពិការបើតាមការអង្កឹងនៅលើគណនី Facebook របស់អ្នកនាងដូនសូរីដា បានរដឹងថាគូបរឆ្នាំនាងតាំងតែទៅវត្តប៉ុន្តែឆ្នាំនេះដោយអ្នកម្ដាយនិងបងអូនស្រីនៅក្រៅប្រទេសដូចនេះនាងបានព្រមធ្វើបុណធ្វើទាននឹងការផ្ដល់ជូនថាវិការជូនដល់ពូអ្នកដឹកអាហារឲ្យជីជុនពិការភាពនិងបានផ្ញើរទេសជុនពិការឲ្យក្មេងពិការភាពនៅកម្ពុជាទង្វើនេះដែរដួងសូរីដាក៏ត្រូវបានមហាជុនអ្នកលេងបណ្ដាញសង្គម Facebook varchar 2ទឹកចិត្តធ្វើបនរបស់នាងក៏ដូចជានាំគ្នាជួនពថ្ងៃកំណើតរបស់នាងយ៉ាងច្រើនផងដែរចានេះគឺជារី១ដែលគួរឲ្យកសរសើរមែនតែនដែលនៅក្នុងនោះអ្នកនាងក៏បានបង្ហោះចាសាននៅក្នុងបណ្ដាញសង្គមទៅអ្នកតំណងផ្កាខ្លួនថា13ខែ5 2021ធូបកាហ្វេអ ice k សាខារិស័យកែវ មិនត្រឹមតែចូលរួមចំណាយកាងងារសង្គមគ្រប់កលៈទេសៈទេប៉ុន្តែតែងតែគរុបនិងឲ្យតម្លៃបងប្អូនមានពិការភាពដោយមិនរើអាងក្នុងការសហការផ្ដល់ជូនកាងងារនិងការបរិច្ចាគសុខសេងខួបកំណើតឆ្នាំនេះក៏ដូចរាល់ឆ្នាំមិនទុំលាប់រៀបចំពិធីជប់លៀងឬជប់ជុំស្រាប់ហើយនៅតែវត្តតែឆ្នាំនេះវត្តក៏មិនបានទៅព្រោះខ្លាចខូវីដ មកយ៉ាំងម្ដាយក៏មិននៅក្បែរផងដូច្នេះសូមបងវាយជាការធ្វើបុណ្យនិងធ្វើទាននឹងការផ្ដល់ជូនជូនពិការពូអ្នកដឹកភូផេនដាជាជូនពិការភាពភ្នាយរតេជូនពិការទៅឲ្យក្មេងវិការភាពនៅកម្ពុជាអខគួររតេជូនរបស់ធូបកាហ្វេឬស َيْ កែវដូចនេះដែលតែងតៃជូនលុយ ពូមិញនេះជាប្រចាំចង់ប្រាប់បងប្អូនយើងថាគាត់ពីការជើងទាំងសាខាតែគាត់នៅតែខំប្រឹងរត់ម៉ូតូដឹកជញ្ជូន Foodpanda ដោយមិនច្រឹះរើមករបរสมទានគេដាច់ខាតនេះជាអ្វីដែលយើងមានមោទនភាពចំពោះគាត់អរគុណក្រុមហ៊ុន Foodpanda ដូចនេះដែលផ្តល់ឱកាសការងារដល់បងប្អូនដែលមានពិការភាពរបស់យើងបម្រើការដោយមិនរើអើ។ តើតងទៅនឹងពព័រមីននេះក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនិយមគាំទ្រនៅលើសានយូរបស់នឹងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពព័រមីនថ្មីថ្មីក្ដៅក្ដៅផឹកផ្លែកហើយតួនហេបកានូសូមជួយចុច Like Share និង Subscribe លើ Channel និង Page របស់នឹងខ្ញុំផងដើម្បីបន្តទទួលបានពព័រមីនថ្មីថ្មីបន្តតាមទៀតមានព្រឹតិយសម្តីត្រង់ណាមិនសមរមួលក៏សូមឋានតេអភ័យទោសទុកមុនផងដែរចាស់សូមអរគុណសូមជម្រាបលា